តុលាការធម្មនុញ្ញថៃនៅថ្ងៃទី14ខែសីហាបានចេញសារក្រមដកលោកសេដ្ឋាថាវិសិនចេញពីតំណែងនាយករដ្ឋមន្ត្រីក្រោយការដកតំណែងនេះតើរដ្ឋសភាថៃនឹងមាននីតិវិធីបែបណាខ្លះដើម្បីជ្រើសរើសនាយករដ្ឋមន្ត្រីថ្មីសូមស្ដាប់សេចក្តីរាយការណ៍ពីលោកសឿដេវីតរដ្ឋសភាថៃនឹងបើកសម័យប្រជុំពិសេសមួយនៅថ្ងៃទី16ខែសីហាដើម្បីជ្រើសរើសនាយករដ្ឋមន្ត្រីថ្មីបន្ទាប់ពីលោកសេដ្ឋាថាវិសិនត្រូវបានតុលាការធម្មនុញ្ញដកចេញពីតំណែងជានាយករដ្ឋមន្ត្រីកាលពីថ្ងៃពុធសប្តាហ៍នេះនេះបើតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន AFP បើតាមនីតិវិធីរបស់រដ្ឋសភាថៃអ្នកដែលត្រូវបានជ្រើសតាំងជាបេក្ខជននាយករដ្ឋមន្ត្រីត្រូវប្រមូលឱ្យបានសម្លេងគាំទ្រលើពាក់កណ្ដាលនៃចំនួនសមាជិករដ្ឋសភាសរុបទាំង493រូបបើតាម AFPការបោះឆ្នោតជ្រើសរើសនាយករដ្ឋមន្ត្រីថ្មីរបស់ថៃនឹងត្រូវធ្វើឡើងនៅវេលាម៉ោង10ព្រឹកថ្ងៃទី16ខែសីហាគណៈក្រុមចម្រុះដឹកនាំរដ្ឋាភិបាលថៃសប្តាហ៍ត្រូវបានរំពឹងថានឹងបើកកិច្ចប្រជុំជ្រើសរើសបេក្ខជននាយករដ្ឋមន្ត្រីនៅថ្ងៃទី15ខែសីហានេះគូបញ្ជាក់ថាតុលាការធម្មនុញ្ញថៃកាលពីថ្ងៃទី14ខែសីហាបានចេញសាលក្រមដកលោកសេដ្ឋាចេញពីតំណែងជានាយករដ្ឋមន្ត្រីការសម្រេចចិត្តនេះធ្វើឡើងក្នុងសម្លេងគាំទ្រ5ទល់នឹងសម្លេងប្រឆាំង4តាមសាលក្រមតុលាការធម្មនុញ្ញថៃលោកសេថាត្រូវបានដកចេញពីតំណែងជានាយករដ្ឋមន្ត្រីដោយសារតែលោកបានបំពានក្រមសីលធម៌ដែលមានចែងក្នុងរដ្ឋធម្មនុញ្ញនិងមិនមានភាពស្មោះត្រង់ពាក់ព័ន្ធនឹងការតែងតាំងរដ្ឋមន្ត្រីម្នាក់ដែលធ្លាប់មានប្រវត្តិជាប់ពន្ធនាគារប៉ុន្តែខណៈទទួលយកការសម្រេចរបស់តុលាការធម្មនុញ្ញលោកសេថាបានការពារខ្លួនឯងដោយនិយាយថាជិតមួយឆ្នាំមកនេះលោកបានដឹកនាំប្រទេសដោយភាពស្មោះត្រង់ចំណេញផ្ទួនផ្ទួនទិញផ្ទះបានមាសសុទ្ធរហូតដល់12តម្លឹងពីបូរីមេកុងឡែនឥឡូវនេះ